ំស្តែងដល់ធ្វើដៃចឹងហ៎បងក្រំទៅអូគោះភ្លេងទៀតអានោះភ្លេងមែនគោះភ្លេងទៀតរំទៅបានហើយមិនគោះភ្លេងឈប់ហើយជម្រាមហើយ